នេះអីវ៉ាន់នេះទៅខាងកំពង់ទួលវត្តស្លែងកន្លែងលក់សាច់ក្រកណាខេត្តកដាលស្ពាន7មករាមលំមកជួទៅនោះចោមចៅហួសចោមចៅបន្តិចតាមផ្លូវជាតិលេខ3ម្ដុំកំពង់ទួលវត្តស្លែងកន្លែងលក់សាច់ក្រកហ្នឹងឯងកាត់រួចហើយបងរៀបចំដាក់នៅក្នុងការុងផ្ញើទៅឥឡូវកាត់រៀមក្រៅកើតទេព្រោះមេឃវាអត់សូវអំណោយផលទេពេលសៀលកាត់ហើយឥឡូវយើងមកទុកក្នុងរោងសិនភ្លៀងយ៉ាងណាយើងបានរៀបនៅក្នុងរោងអូខេកំពង់ទួលវត្តស្លែងកន្លែងលក់សាច់ក្រកផ្លូវជាតិលេខ3ចុះពីចោមចៅទៅ20 30គីឡូនោះភ្លេចវិញរៀងខានទៅក្នុងយូរអូខេផ្លូវជាតិលេខ3កំពង់ទួលវត្តស្លែងអូខេពេញលេងរឹសពេញលេងរឹសចឹងរៀបចំដាក់ក្រុងយកទៅដាក់ក្រុមហ៊ុនបញ្ញាអូខេ។